នៅលើឆាកក្លឹប The Bay បង្កាក់កាលពីរាត្រីថ្ងៃទី23ខែធ្នូឆ្នាំ2025តារាចម្រៀងសុកពិសីបានឆ្លៀតជេរសៀមនៅចំពោះមុខហ្វេនរបស់ខ្លួនជាច្រើនរយនាក់សុកពិសីក្រោយទទួលបានបែកផ្កាពីអ្នកគាំទ្រខ្លួននាងស្រែកដោយកំហឹងថាអាមុខសៀមអារលាយសៀមនេះជាការបញ្ចេញកំហឹងជាលើកដំបូងរបស់ពិសីតាមក្បាលមីក្រូខណៈដែលកន្លងមកគេមិនធ្លាប់ឃើញនាងចេះជេរទៅលើបុគ្គលម្នាក់ណាជាចំហបែបនេះឡើយហ្វេនរបស់ពិសីតាក់ដៃនៅពេលដែលនាងចេះជេរសៀមដែលនេះជាការឆ្លុះបញ្ចាំងថាការទ្រាំរបស់នាងមានដែនកំណត់ពលគឺមិនអាចទប់កំហឹងចំពោះយោធាសៀមដែលឈ្លានពានព្រំដែនខ្មែរម្ដងហើយម្ដងទៀតនោះបានជាដាច់ខាតក្រុម Top Fan របស់សុកពិសីខ្លះថាពិសីជេរសៀមបានល្អនឹងពេលខឹងអីចឹងសម្រាប់រឹតតែគួរឲ្យខ្នាញ់ថែមទៀតប៉ុន្តែសម្រាប់កំហឹងលើសៀមនោះមិនមែនមានតែពិសីម្នាក់ទេពលគឺតារាទូទៅនិងប្រជាជនខ្មែរគ្រប់រូបសុទ្ធតែឈឺចាប់នឹងចៅសៀមឈ្លានពាននិងបានធ្វើពិហេការទំនិញសៀមគ្រប់ប្រភេទតាំងពីយោធាសៀមបានបោកការវាយប្រហារនិងឈ្លានពានទឹកដីកម្ពុជាលើកទី1កាលពីខែកក្កដាឆ្នាំ2025គ្រាន់តែពួកគេមិនទាន់មានឱកាសកាន់ក្បាលមីក្រូជេរសៀមនៅលើឆាកតន្ត្រីជាសាធារណៈដោយតារា Sunday រូបនេះប៉ុណ្ណោះគួរបញ្ជាក់ថាមុនសុកពិសីស្រែកជេរសៀមនៅលើឆាកតន្ត្រីកន្លែងផឹកស៊ីរាំច្រៀងសប្បាយនោះកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2025តារាសាច់សខ្ចីរូបនេះក៏បានបង្ហាញសញ្ញាថានាងនឹងយកស្វាមីជាមន្ត្រីយោធាផងដែរប៉ុន្តែពិសីថារឿងយកប្តីយោធានោះគឺជាគំនិតរបស់ឪពុកនាងលោកសុកហេងជាមន្ត្រីយោធាម្នាក់ទៅវិញសុកពិសីថ្លែងថាប៉ាប្រាប់ថាចង់បានកូនប្រសារយោធាគ្រាន់តែសុកពិសីបង្ហើបបែបនេះមានអ្នកបង្ហាញអត្តសញ្ញាណជាយោធាផងខ្លះចង់ជួលជាយោធាផងកាន់តែច្រើនដើម្បីត្រៀមប្រជែងយកពិសីមកធ្វើជាប្រពន្ធប៉ុន្តែមានអ្នកខ្លះប្រមានពិសីថាកុំចេះតែធ្វើឲ្យយោធាអអីបើមានគូស្នេហ៍ហើយប្រាប់តាមប្រងទៅដើម្បីកុំឲ្យយោធាខូចចិត្តដោយសារនាងមានការកត់សម្គាល់ថាសុកពិសីអាយុ35ឆ្នាំធ្លាប់មានព័ត៌មានថានាងមានទំនាក់ទំនងស្នេហាជាមួយលោកឡាយសុកចម្រើនថៅកែផលិតកម្ម Sunday ជាង10ឆ្នាំហើយប៉ុន្តែអ្នកទាំងពីរមិនដែលសារភាពស្នេហ៍ម្ដងណាស្របពេលកាលពីប្រហែលឆ្នាំមុនក៏មានដំណឹងថានាងមានកូនប្រុសម្នាក់តែដំណឹងនេះបានស្ងាត់ទៅវិញក្រោយផ្ទុះសង្គ្រាមថៃឈ្លានពានកម្ពុជាលើកទី2ពិសីបានលុបចោល concert ជាច្រើនដោយនាងងាកទៅធ្វើមូលនិធិសប្បុរសធម៌ប្រមូលថវិកាជួយដល់វីរៈកងទ័ពនិងជនភៀសឹកខណៈរូបនាងផ្ទាល់បានបរិច្ចាគថវិកាផ្ទាល់ជាបន្តបន្ទាប់ពិសីទើបវិលមករកឆាកតន្ត្រីជាថ្មីនៅថ្ងៃទី28ខែធ្នូឆ្នាំ2025ពលគឺផ្អាកច្រៀងសម្ដែងដល់ទៅ20ថ្ងៃព្រោះអំឡុងផ្ទុះសង្គ្រាមខ្លាំងនាងថាគ្មានអារម្មណ៍ច្រៀងសម្ដែងទេតែការវិលមករកឆាកតន្ត្រីជាថ្មីនេះពិសីថាជាការធ្វើការដើម្បីបានលុយទិញស្បៀងជូនវីរៈកងទ័ពនិងគ្រួសារជនភៀសឹកជាបន្តទៀតស្របពេលយោធាកម្ពុជាថៃកំពុងអនុវត្តកិច្ចព្រមព្រៀងថ្ងៃទី27ខែធ្នូឆ្នាំ2025ពិសីចេញច្រៀងជាធម្មតាតាមឆាកតន្ត្រីផ្សេងទៀតចាប់ពីពេលនេះទៅប៉ុន្តែការជេរសៀមលឿឆាកទៀតឬយ៉ាងណានោះគេមិនទាន់ដឹងឡើយខណៈដែលសិស្សត្បូងនាងលោកយឿនសូតអនុស្សាវរីយ៍ដែលច្រៀងនៅ Sunday ដែរកំពុងតែមួម៉ាយក្តីចិត្តរឿងកម្មវិធីប្រគំតន្ត្រីទាំងឡាយលុបចោលអស់ព្រោះសង្គ្រាមសៀមឈ្លានពានកម្ពុជានេះដោយលោកថាបើនៅតែបែបនេះទៀតមិនត្រឹមតែដាច់បាយទេប៉ុន្តែបញ្ហាធំអត់លុយបាំង